ៅប្រិមិត្តរទេសនិកជនចាអតីតមន្ត្រីយោធានៅអង្គភាពកងពលតូចលេខ8ម្នាក់បានស្នើសុំសម្ដេចតេជោចានឹងក្រសួងការពារជាតិមេត្តាជួយគាត់ខណៈពេលដែលមេវិរៈរបស់គាត់បានលួចឈ្មោះគាត់ឲ្យអ្នកផ្សេងនិងយកដីកូរបបទៀតអតីតមន្ត្រីយោធាបម្រើការនៅអង្គភាពកងពលតូចលេខ8នៃវិរៈ282ដែលមានឈ្មោះថាដឺកញ៉នអតលេខ20គុត2804ភេប្រុសអាយុ35ឆ្នាំដែលរស់នៅក្នុងភូមិអូអង្រែឃុំត្រពាំងតៅស្រុកអលុងវែងខេត្តរតនគិរីបានសូមអពាវនាវទៅដល់ប្រមុខរដ្ឋាភិបាលនិងក្រសួងការពារជាតិសូមជួយរកយុត្តិធម៌ឬជួយអន្តរាគមន៍ដែលរូបគាត់គឺត្រូវបានបដិចេញពីអង្គភាពដោយលួចឈ្មោះនិងក៏របបដីឲ្យអ្នកផ្សេងដោយអយុត្តិធម៌អតីតមន្ត្រីយោធារូបនេះក៏បានដឹកថារូបលោកបានបម្រើការនៅក្នុងអង្គភាពកងពលតូចលេខ8វរៈ282អរិយ្យពេល16ឆ្នាំគឺចាប់តាំងពីឆ្នាំ1998គឺចាលោកយឹមពំគឺជាមេបញ្ជាការកងពលនិងលោកច័ន្ទសុខុមនៅជាមេបញ្ជាការវរៈ282ចាលោកឌឹកញ៉កបានបន្តទៀតថារូបលោកគឺត្រូវបានមេបញ្ជាការរងវរៈ382ដែលមានឈ្មោះថាផិនកុលពៅជាអ្នកបណ្ដឹងចេញដោយចាប់ថាសេរីមិនគោរពច្បាប់យោធាមូលហេតុដែលរូបលោកបានចាមេបញ្ជាការអង្គភាពបណ្ដឹងចេញដោយសារតែលោកបានសុំច្បាប់ផ្ទាល់មាត់អនុញ្ញាតពីមេបញ្ជាការរងកោ3នៃវរៈ3 382ចាដើម្បីមកមើលថែប្រពន្ធឈឺធ្ងន់នៅផ្ទះដោយលោកបានសុំច្បាប់មួយសប្តាហ៍តែអកុសលប្រពន្ធរបស់លោកត្រូវបានស្លាប់ដោយចារគីពេទ្យដែលបានអស់បន្លាយមិនបានចូលបម្រើការនៅក្នុងអង្គភាពរយៈពេល1ខែក្រោយបានរៀបចំពិធីបុណ្យសពប្រពន្ធរួចរាល់ក៏បានរៀបចំសម្ភារៈទៅអង្គភាពវិញពេលនោះគាត់បានទូរស័ព្ទទៅសួរលោកចាប់ផិនកុលពៅមេបញ្ជាការរងវរៈ382ដែលលោកមេបញ្ជាការឆ្លើយតបមកគាត់វិញថាមិនបាច់មកទេបញ្ជូនឈ្មោះឲ្យទៅអ្នកផ្សេងហើយចាក់ក្រោយពេលដែលលោកសំឡេងឆ្លើយតបរបស់មេបញ្ជាការបែបនេះលោកមានភាពតក់ស្លុតយ៉ាងខ្លាំងដោយប្រពន្ធឈឺស្លាប់ចោលហើយត្រូវបានមេបញ្ជាការអង្គភាពបាត់បដិញ្ញចេញពីអង្គភាពទៀតភ្លាមៗនោះលោកតែងតែស្វែងរកការជួយអន្តរាគមន៍ពីខាងក្រៅរហូតតែគ្មានអ្នកណាជួយគាត់បានរហូតមកដល់នឹងពេលនេះអរយៈពេល3ឆ្នាំមកហើយតែពេលគាត់នៅតែសោកស្ដាយដដែលព្រោះថា16ឆ្នាំមកនេះលោកមានស្នាដៃតស៊ូការពារទឹកដីដ៏ច្រើនអាណៃចាជាពិសេសគឺព្រឹត្តិការណ៍ព្រំដែនកម្ពុជាថៃនៅទិសប្រសាទប្រវៀហាបានឈរជើងនៅចាក់ខ្សែត្រៀមជួរមុខជាប់ជានិច្ចជាពិសេសគឺនៅឈរជើងនៅចំណុចលេខ1ខាងមុខវត្តគិរីស្វាយរះនៅទី2ចាក់ប្រលានអន្ត្រីនិងទី3នៅចំណុចភ្នំត្រាប់ចាក់ដោយសារតែអង្គអយុធធម៌មកលើរូបគាត់បែបនេះរហូតដល់ប្រពន្ធស្លាប់ចោលហើយត្រូវបានអង្គភាពបណ្ដេញថែមទៀតធ្វើឲ្យរូបគាត់វល់វល់ស្ទើរឈួតតបរូបគាត់តែងតែស្វែងរកនិងសូមអពាវនាវទៅដល់ថ្នាក់ដឹកនាំជាពិសេសសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងក្រសួងការពារជាតិមេត្តាជួយទៅដល់រូបគាត់ផងដោយរូបគាត់បានបម្រើកិច្ចការការពារយោធាបន្តទៀត